ស្វាស្ដីបងប្អូនស្វាគុំកានហាងជនសិស្សសាបាយនោពីបាអRTn បាន140បាទតោះយើងស្អាត021បាទយើងមានមួយគ្រឿងទៀតហើយសម្រាប់ឲ្យបងប្អូនជាវិទ្យាប្រាស់បាទស្អាតមែនទែនបាទតម្លៃត្រឹមតែបាទមួយទូឈរតម្លៃ5លានជាងបងប្អូនមួយទូឈរតម្លៃ5លានជាងបាទស្អាតបាទ HUKUTA បាទ140បាទស្អាតមែនទែនជាមួយនឹងដៃ NCX Plus បាទ021របស់យើងផ្ទាល់តែម្ដងបាទនេះបាទតោះ HUKUTA បាទ RTn 140បាទនេះអានណាបងប្អូនដៃពូលមែនទែនបាទដៃវិញខ្ចីញញម្ដងបាទតោះសម្រាប់បងប្អូនជឿទៅប្រាប្រាស់គឺល្អមែនទែនបាទ HUKUTA RTn 140បាទយើងមានលក់នៅហាង6លឹមនៅខ្សែសក់យើងមានទាំងមួយទឹកយើងមានទាំងថ្មីបាទសម្រាប់តម្រូវការពុកម៉ែបងប្អូនមកជឿទៅប្រាប្រាស់បាទនេះយើងមកឈុតកង់មកកង់ក៏នៅថ្មីម៉ាស៊ីនប៉ុងបាទសាច់ឈាមឬអេមែនទែននេះបាទពូលតែម្ដងបងប្អូននេះបាទស្អាតទាំងអស់បាទមិនមានឡាយទេឡាយណាទេបងប្អូនអាចមើលបានបាទសម្រាប់ហាងយើងផ្ទាល់បាទយើងលក់ជូនបងប្អូនហើយយើងមានការធានាប្រើប្រាស់ជូនទៀតបាទមិនមែនចេះតែលក់ឲ្យបងប្អូនយកតលុយទេបាទយើងលក់ឲ្យហើយយើងធានាការប្រើប្រាស់ជូនបងប្អូនបាទយកតែដំបងអាចល្អប្រើមិនស្រួលឡាយណាខាងហាងនឹងធានាជួយជូនបងប្អូនវិញបាទនេះបាទតោះឥឡូវយើងមើលរូបរាងមកជុំហើយបាទស្អាតមែនទេបាទ HUKUTA RTn 140បាទតោះអរគុណច្រើនបងប្អូនសម្រាប់ការតាមដានវីដេអូរបស់ហាប់ហាងខ្ញុំមកផ្ទាល់បាទបងប្អូនគ្លិកចូលទៅ Subscribe ឬមួយក៏ចុច Like ចុច Share បាទនៅក្នុង Channel YouTube ខ្ញុំមកផ្ទាល់បាទអរគុណច្រើនបាទ